bị chừng ngày tới tao mấy ông cũng thả cái ăn lên xịt lố cái ăn còn bên xịt lố mưa chọn về nó hai chọn bất mà tự bao giờ mưa bò miệngรุณสวัสดิ์បងប្អូនអរគ្នាឥឡូវនេះមួយថ្ងៃទៀតហើយនិយាយទៅថ្ងៃនេះគឺខ្ញុំនឹងធ្វើដំណើរពីរដ្ឋ Illinois ទៅខាង Ohio ហើយទីទៀតនេះគឺខ្ញុំនឹងទៅញ៉ាំអាហារពេលព្រឹកដោយសារតែថ្ងៃនេះគឺអត់បានចំអិនម្ហូបទេថ្ងៃនេះបិទជាក្រានមួយថ្ងៃបងប្អូនអរគ្នាទៅញ៉ាំអាហាររបៀបអាកាំងរបៀបផ្លុំឡើងអញ្ចឹងណាដោយសារហាង IHOP ហ្នឹងគឺជាហាងមួយដែលប្រជាជនអាកាំងគេចូលចិត្តញ៉ាំណាដោយសារតែរបៀបរបបញ៉ាំតិចតួចអញ្ចឹងណាកុំតែឆ្ងាញ់ដោយសារគេមានអា pancake គេហ្នឹងណាខ្ញុំចូលចិត្តបងប្អូនរៀងឆ្ងាញ់ហ្មងគេធ្វើដូចរបៀបហ្នឹងគេល្បីហ្នឹងអាហារពេលព្រឹកគេគឺមាន pancake ឲ្យតែម្ដងអូខេបងប្អូនអរគ្នាចាំមើលសកម្មភាពនៅថ្ងៃនេះចេញពីរដ្ឋ Illinois ហ្នឹងទៅ Ohio ទេសភាពតាមផ្លូវទៅដល់រដ្ឋមួយទៀតហ្នឹងតែវាមានលក្ខណៈមួយដែរដោយសារតែមួយរយៈនេះខ្ញុំមកពី Iowa មកដល់ Illinois ហ្នឹងពីច្រើនទេសភាពតាមជនបទដោយរបៀបថាសបោដំណាំពោតដំណាំស្ដេចដីអីអញ្ចឹងណាក៏ប៉ុន្តែអត់ដឹងថាទៅដល់ Ohio ហ្នឹងប្លែកមែនទេអូខេអញ្ចឹងបងប្អូនអរគ្នាចាំតាមជាមួយខ្ញុំទេសភាពប្រឡំឡើងនៅ Illinois នេះជាការគេស្អាតម្យ៉ាងណាតាឲ្យឡើងស្មើរបៀបថាគេតំដាំរយទូចហ្នឹងនេះសាជាការខ្សែគេដាំតានៅទូចតែអត់ដឹងដើមអីនេះគឺសកម្មភាពប្រឡំឡើងអដីក្រហមខាងនោះណាគេថាគេប្រមូលផលហើយអញ្ចឹងណាគឺគេតំដាំថ្មីមើលមិនយល់ទេបងប្អូនមើលពីចង្អាយទៅYour destination will be on the left. ឥឡូវនេះគឺខ្ញុំបានមកដល់ហាងហើយគឺហាង IHOP និយាយទៅហាង IHOP នេះនៅប្រទេសអាមេរិកហ្នឹងគឺភាគច្រើនគឺមានគ្រប់កន្លែងទាំងអស់នៅតាមគ្រប់រដ្ឋទាំងអស់តែម្ដងបងប្អូនអរគ្នាបន្ទាប់មកក៏ខ្ញុំចាំសិនហៅតម្រាំតបុគ្គលិកគេនាំយើងចូលតុអញ្ចឹងណាហើយនេះគឺជាមីណុយបងប្អូនអរគ្នានិយាយទៅមីណុយនៅនេះហ្នឹងដូចជាមានអាហារពេលព្រឹកអាហារពេលថ្ងៃនិងអាហារពេលល្ងាចគឺមានទាំងអស់នៅក្នុងមីណុយហ្នឹងតែមួយតែម្ដងហើយខ្ញុំចូលចិត្ត pancake គេហ្នឹងណាបងប្អូន pancake គេហ្នឹងឆ្ងាញ់ហើយនេះគឺជាសកម្មភាពរបស់ខ្ញុំនៅក្នុងហាងនិយាយទៅថ្ងៃនេះគឺអត់សូវមានមនុស្សដែរទេដោយសារតែថ្ងៃច័ន្ទអញ្ចឹងណាហើយនេះគឺជាម្ហូបរបស់ខ្ញុំចេញមកដល់ហើយរបៀបថាមានសាច់ហាមហើយ pancake កាហ្វេតែអញ្ចឹងហើយប្តីខ្ញុំគឺគាត់ order មានលាយសាច់គោ breakfast ជាមួយពងទាពុកក្មេកខ្ញុំគឺគាត់ order របៀបតាកូអញ្ចឹងទៅបន្ទាប់មកខ្ញុំក៏បន្តដំណើរទៅមុខទៀតឥឡូវនេះគឺខ្ញុំបានមកដល់កន្លែង Indiana Dinosaur នៅកន្លែងហ្នឹងដូចរបៀបថាមានឆ្អឹង Dinosaur ដែលគេជីកកកាយបានអញ្ចឹងណានិយាយទៅទេសភាពនៅតាមដងផ្លូវពី Iowa មកដល់Illinois ហើយឥឡូវនេះគឺខ្ញុំឆ្លងកាត់Indiana ហ្នឹងគឺអត់សូវខុសគ្នាទេរបៀបថាស្រែចម្ការរបៀបជនបទរបៀបអីអញ្ចឹងណាដោយសារខ្ញុំទៅជិះទៅតាមផ្លូវចូលទៅដល់កន្លែងមួយបាទមានអីសំខាន់ឥឡូវនេះគឺខ្ញុំមកដល់កន្លែង Indiana កន្លែង museum កន្លែង dinosaur ឬក៏របៀបឆ្អឹងគឺកាយបានយូរអញ្ចឹងបងប្អូនអរគ្នាអូខេចាំចូលមើលថានៅខាងក្នុងហ្នឹងមានអីគេខ្លះចាំបងប្អូនចូលមើលមួយខ្ញុំទាំងអស់គ្នានៅនេះពីច្រើនគឺគេនងកូនខ្មែរមកមើលអញ្ចឹងណាឥឡូវនេះគឺខ្ញុំមកមើលជាលក្ខណៈដើម្បីរៀនយកចំណេះដឹងថ្មីបន្តទៅទៀតអញ្ចឹងឥឡូវនេះគឺខ្ញុំចូលមកតាមផ្លូវហើយនេះទៅរៀងស្ងាត់ដែរដោយសារថ្ងៃនេះថ្ងៃច័ន្ទអញ្ចឹងអត់សូវមានមនុស្សច្រើនទេនិយាយទៅមានតែមានរបៀបតិចតួចអញ្ចឹងណាគឺគាត់ចូលមកដល់ក្នុងហើយហើយថតឲ្យចូលមកដល់ដំបងមានហាងគេហើយមានក្បាល dinosaur នៅខាងក្រោយខ្ញុំនេះខាងលក្ខណៈសូកូឡាទាំងអស់អញ្ចឹងនិយាយទៅស្រុកនេះគឺមានលក់អីទៅបងប្អូនពីច្រើនតែរៀបសូកូឡានៅណាក៏លក់តែសូកូឡាដែរសូកូឡាគ្រប់មុខទាំងអស់បងប្អូនអរគ្នាមើលខាងក្រោយខ្ញុំនេះប៉ុន្តែសូមប្រសើរគេបកាខាងតាំងគឺគេរៀបតាំងបានស្អាតមែនតែម្ដងហ្មងណាហើយលក់អីទេក្រែសូកូឡាក្រែចូលមកដល់នេះឃើញឆ្អឹង dinosaur ខ្ញុំមិនដឹងឆ្អឹងប៉កអត់ទេមើលតឯងសិនเป็น dinosaur history អូ dinosaur នេះគឺហៅនៅគេហៅបាននៅឆ្នាំ1912នៅប្រទេសអេស៊ីបមើលឆ្អឹងគេហ្នឹងណាហើយឆ្អឹងពិតមកទៅបងប្អូនខ្ញុំមើលព័ត៌មានបន្ទាប់ពីមើលហើយបងប្អូនអាហ្នឹងឆ្អឹង dinosaur ពិតហ្នឹងបងប្អូននិយាយទៅគឺគេរកឃើញនៅឆ្នាំ1912នៅប្រទេសអេស៊ីបនេះមើលកតុយគេអា dinosaur ហ្នឹងប្រវត្តិវាគឺគេអាចធំទៅដល់26,000 ផោនក៏ជាគីឡូហ្មងទេបងប្អូនអើយ
ប្រហែលជាអើយគិតគឺគ្រូហ្នឹង 14000 គីឡូហ្នឹងឯងមើលទៅបងប្អូនក៏ដាក់ប្រភេទគេនេះ 26000 ផោន និយាយទៅ 2 ផោនចង់ 1 គីឡូអញ្ចឹងបងប្អូនគិតខ្លួនឯងទៅហើយដៃណូស័រគេប៉ិតណាបងប្អូនឆ្អឹងគេណាខ្ញុំមើលទៅដៃណូស័រដូចជីងចក់ដូចអីណាបងប្អូនតែប្រហែលជំនាន់ហ្នឹងមនុស្សធំបងប្អូនគិតដូចខ្ញុំមែនដូចជីងចក់ដូចតកែហ្នឹងឆ្អឹងគិតទៅគិតលេងបងប្អូនទាំងអស់គ្នាហើយនេះហ្នឹងគឺកុំថាអាកែងមានស៊ីក្លូអាកែងក៏មានស៊ីក្លូដែរបងប្អូននេះស៊ីក្លូអាកែងហើយខ្ញុំដូចឆ្ងល់បងប្អូនមានអារម្មណ៍ទូយបងខ្ញុំសុំតែខ្ញុំទៅចូលនៅក្នុងស៊ីក្លូនេះអត់កើតទេដោយសារនេះខ្ញុំទូយពេកខ្ញុំតែនឹងស៊ីក្លូគេខ្ញុំថាគេមានស៊ីក្លូឥឡូវនេះគឺខ្ញុំដើរមើលទេសភាពជុំវិញហ្នឹងនិយាយទៅបើសិនជាយើងចូលមើលតាមវីដេអូបានអត់អស់លុយមែនទេបងនៅក្នុងនេះគេចូលចិត្តមើលអាសត្វនេះសត្វហ្នឹងដូចក្របីតិចអីតិចហ្នឹងអូក្របីអាកាំងនិយាយតែឥឡូវនេះគឺខ្ញុំគ្រាន់តែដើរមកមើលតាមភូមិរបៀបថាកន្លែង Indiana Museum គេអញ្ចឹងណានិយាយទៅនៅនេះគឺគេចូលចិត្តមាន museum មានកន្លែងមួយអញ្ចឹងណាហើយដីធំមែនតើគឺគេយកធ្វើ museum ទាំងមូលតែម្ដងអញ្ចឹងបងប្អូនទាំងគ្នាដើម្បីទុកជាធម្មជាតិនៅប្រទេសអាមេរិកហ្នឹងគឺនៅកន្លែងណាគឺខ្ញុំចាប់អារម្មណ៍គឺគេឆ្លាញ់ភាពជាធម្មជាតិណាគឺគេដូចសត្វព្រៃដូចអីចឹងគេធ្វើមកមើលខ្មុំមកមើលអីចឹងបងប្អូននេះមើលមេអំបៅមើលអីចឹងគឺគេចូលចិត្តទុកអភិរក្សកន្លែងណាសបអីចឹងគឺគេធ្វើកន្លែងហ្នឹងឲ្យទៅជាសួនដើម្បីរកលុយពីភ្ញៀវទេសចរដែលចូលមកវិញអញ្ចឹងបងប្អូនក៏ប៉ុន្តែគឺគេបែងចែកកន្លែងដើរលេងគេហ្នឹងជាពីរប្រភេទមើល free ហើយនឹងអស់លុយថ្ងៃនេះគឺខ្ញុំយកមើល free ឯដោយសារបើយើងអស់លុយយើងចូលមើលវីដេអូមើលអីចឹងខ្ញុំខ្ជិលមើលខ្ញុំចូលមើលលក្ខណៈដើរមើលធម្មជាតិថ្ងៃនេះហើយរបៀបធម្មជាតិនេះមានមេអំបៅមានអីចឹងបងប្អូនគឺគេឲ្យតម្លៃអាធម្មជាតិនឹងមែនតែនហ្មងដោយសារខ្ញុំមកពីស្រុកខ្មែរយើងវាសម្បូរធម្មជាតិអញ្ចឹងទៅកន្លែងនេះវាធម្មតាដែរសម្រាប់ខ្ញុំអញ្ចឹងតែប្លែកជាងគេគឺដៃណូស័រដោយសារតែដៃណូស័រហ្នឹងវាមានលក្ខណៈដូចឆ្អឹងគេពិតប្រកបគេយកមកតាំងហើយគេកោះតាំងពីឆ្នាំ1112ហើយបន្តមកឆ្អឹងហ្នឹងគឺរាប់លានឆ្នាំមុនទៀតអញ្ចឹងអាហ្នឹងវាគឺជារបស់មានតម្លៃមែនតែម្ដងហើយនេះគឺផ្កាព្រៃអញ្ចឹងណាគឺគេបង្រៀនយើងថាមានផ្កាអីខ្លះអញ្ចឹងនិយាយទៅកន្លែងនេះគឺល្អបំផុតសម្រាប់ក្មេងនាំឧទាហរណ៍មានកូនទួយអញ្ចឹងគឺនាំមកលេងកន្លែងចេះមកទី1គឺកូនបានដើរលេងរៀបដើរហាត់ប្រាណហើយបានរៀននៅចំណេះដឹងថ្មីជាច្រើនបងប្អូនអរគ្នានេះគឺជាគោលបំណងរបស់គេនៅក្នុងការបង្កើតកន្លែងគេហៅ museum មួយអញ្ចឹងនៅនេះគឺគេមានក្របីអាកែងខ្ញុំអត់ដឹងគេហៅអីនេះគេហៅbuffalo ក្របីខ្មែរគេហៅថា buffalo ដែរក្របីអាកែងមកវាអញ្ចឹងបងប្អូនគ្នានិយាយទៅគឺនៅនេះគឺគេមានមួយអញ្ចឹងណាអញ្ចឹងអ្នកដែលមកដើរលេងនៅនេះគឺគេមើលក្របីអាកែងបងប្អូនហើយនៅនេះហ្នឹងគឺគេមានលក់ចូលមកដល់ភ្លាមហ្នឹងខាងគេហ្នឹងគឺគេមានលក់ឆូកូឡាត់ច្រើនណាគេថានៅនេះហ្នឹងគឺមានឆូកូឡាត់អីចឹងណាហើយនេះគឺគេដាក់ចង់ទៅមើលក្របីបងប្អូនអរគ្នាគឺទៅតាមផ្លូវអ្នកទៅមើលក្របីឥឡូវខ្ញុំទៅមើលក្របីលេងហើយបងប្អូនទៅមកមើលថាខុសពីក្របីយើងមិនដែរអញ្ចឹងណាប៉ុន្តែក្របីស្រុកខ្មែរយើងហើយស្អាតរបៀបម្យ៉ាងរៀងស្លីមជាងអញ្ចឹងក្របីអាកែងមើលទៅរៀងមាំរៀងធំហ្មងបងប្អូនអរគ្នាតាមរូបភាពគេមកអញ្ចឹងណាបងប្អូនទាំងអស់គ្នានៅអាកែងណាពេលឃើញរបៀបថាមានលបងអញ្ចឹងណាដែកអញ្ចឹងកុំទៅប៉ះដោយសារអីគេសិតតែដាក់អក្សរថាអាហ្នឹងគឺ electric fence បានន័យថាពេលដែលយើងប៉ះទៅឆក់គេដាក់អញ្ចឹងហ្មងបងប្អូនដើម្បីពាត់កុំឲ្យយើងហោះចុះហោះឡើងអីចឹងខ្ញុំមិនដឹងគេកុហកយើងមិនកុហកយើងដោយសារមកខ្ញុំឃើញសត្វចាបតោងនៅលើហ្នឹងអត់អីតែប្រហែលជាពេលមិនមានមនុស្សឆ្លងអញ្ចឹងគេអាចធ្វើឲ្យឆក់បានអីចឹងបងប្អូនឃើញកបីអាកែងនៅបងប្អូននេះខ្ញុំឃើញ
Tất nhiên xong rồi chắc cái vào mũi các bạn đâu hay mới bị chừng ngày tới từ tao mấy ông chưa bị chừng ngày sao bên cua bên chân mò chẳng hay mà đâm cái bẫy nó cái tục snap rồi ấy mà đâm sập máy mà đâm sập máy rồi cái bẫy lên thưa ca đấy mà đâm thưa ấy tới ông nói con ta đi xa đó mà từ nè rồi té cái này cho nó bọt với anh ấy bà hai chị mà té mà chắc té ké mà từ hết té cái nè miếng cái tăng lan chẳng chẳng không ổnนี่จะมวยนันทอมจะแตกเก๋ติงหลานจ่าละตังไว้บนเมื่อเอาหามันได้ เลยนี่คือยอมมันตอนดำนาตัวมกเตียให้ยอมมาดอลกรองรอดโอไฮโอไอ้ผมอ่อนอักเนี่ยใหญ่เตอร์ขอแต่โจมาดอลอินเดียนาโอไฮโอนั่งอันตามเพลอถือบองอีซีพาสนั่งละหดปรำดอลลาร์ประมวยดอลลาร์ให้บอมอ่อนประหยัดติกว่าสันจีบอมอ่อนเตียงสปอร์ตบ้านให้ยังเตอร์ให้ตัวดอยจนหลอดจ้องคอยแต่เกถือบองลอยนั่งเยอะเป็นสปอร์ตคือเกกดดำไหลยังปิงแต่มาดองโดยแต่เขาถ้าเธอเอาแต่แพมแต่ละดับแต่ละไอเต้ก่อนแต่ไปยืมเพลย์สปอร์ตนั่นคือเกกดตั้งปีเพลย์เกจับดาวดาวเพลย์เกเป็นจำนั่นคือเอามาเพย์ประมวยดอลลาร์ยังไงนี่คือเอามาเพย์ประมวยดอลลาร์เพราะอันนี้เพลย์ติกเพลย์คล้ายนะบางส่วนจะแหวงจึงนั่งเตรียมสู้เรื่องนั่งเตรียมมาดอกรองนี่คือประหยัดจริงเกหือนั่งบอมปอนนั่งอักเนียในโอไฮโอนี่สำหรับบอมปอนอัดดังอีสีพานั่งใหญ่จำก็คือลอยทลายบังเพลย์ยังมาดังท่าหาได้มันในเราแต่เจ้านั่งแกซาบังลอยทลายเพลย์นั่งตามยมกัดไปให้เจียได้ซาแต่แท้แต่เกาะจังเกเพลย์ซาคอยขาดเองจังนะบอมปอนอักเนียจังตั้งอันนั้นคือลอยทลายบังเพลย์ยมจับประดามท่าเอาแต่มาเราแต่เจ้ามาข้างนิวยอร์กคอนเนตทิคัตไอ้นั่งคือแต่แต่เมียนลอยบังเพลย์นั่งละหนจังนะให้ก็เป็นแต่บางใหญ่ปีทอมาเจียดเว้นคือสะอาดบอมปอนโจมาดอเราแต่เจ้ารถแท้แต่เกาะแมนก็เป็นแต่ดามเชิดดอกปอกคิวเมียนส่วนจะบ้าเมียนไอแบบตามเพลย์สะอาดคิวสงัดก่อยเยิงจังก้อยก็น้องปอนด้วยในคลองวิดีโอหนึ่งจังปอนเคยจังอะไรนี่คือบ้านมาดอกอะไรเกงชกสมระอะไรย้อยเคลียนั่นนี่ยมแม่รำท่ายมโจจัดไหลนี่เหมือนกันเลยซาตะไหลนี่นั่งโดยระเบียบท่าเมียนไผ่ชราจังนะไก่ยมเกงปีหยกมันนั่งเกิดเมียนเปรย์เตะให้มวยเต้นเกงในจำเพลย์ไฮเวย์นั่นนี่สูละให้ดำไหลคือละอเต้ดำไหลไปให้จี60 ดอลลาร์เต้ไก่ยมเกงเหมือนมนเนาะใส่จัดมา180 90 100จังนะนั่นนี่คือติดเกี่ยมันแตนในทางคอยยมให้เลยนี่คือเหียบจำยามาให้มาดอพลิมรีวิวทาเมียนซาลาดเมียนไซโก้จมูกตักปะฮอกให้หนังเมียนโขยอีจังนะมาฮบซาปิ่มซาไม่ของปอนออกเนียใหญ่เต้รีวิวทายำรีวิวสวยๆจังนะคมทัชงั้นยำเลยเผยพรมจังของปอนเดี๋ยวตามทองแต่ซาแต่ยำใบออกชอยเหมือนแตนดาเลนจังซ้ำแต่สโก้แต่ไม่รำทัดด้วยหิงลังกะโลให้เลยนี่คือเฉลี่ยรีวิวทาเลียงลานแต่จังนะให้เมื่อมาเซนเกลของปอนออกเนียพลายเหมือนแตนแต่มันทองมาเซนบังลานดิให้ยำต่ำเคยได้ใหญ่เต้ประเดี๋ยวยำปากกายมาเฮงระเบียบท่าระบอบพอแพลระเบียบประเภทจังอันนั้นดูจุ่มเดียงประกอบมันก็เบียนขบเบียนสอนจังโอเคของปอนออกนี่จังวิดีโอบางยมไงนี่คือเมียนแต่ปันนังเต้จำจุบยมวิดีโอแล้วคอยเตียเตอรถมวยเตียงของปอนออกนี่โอเคจังเอาก้อนปอนออกนี่แต่บ้านเมื่อวิดีโอนั่งต่างไปดามดาจับจุกยมวิดีโอแล้วคอยเตียบาย